លោកអញ្ញាកដាលបាទវងខ្មែរកំពុងតែជម្រាបជូនបទបញ្ជានៃការប្រកួតបាទគុណខ្មែរដល់កីឡាករទាំងពីរបាទរួចរាល់បាទអរគុណដល់បាទខេមរាបៀបាទអរគុណដល់ខេមរាឡាយបាទស្រាសតុនជួបជុំបានយូរបាទអញ្ចឹងបងប្អូនយើងដែលមានកម្មវិធីតូចធំអីបាទកម្មវិធីមង្គលការជប់លៀងខួបកំណើតផ្សេងផ្សេងអាចជ្រើសរើសបានជាមួយនឹងខេមរាបៀបាទស័ក្តិសមគ្រប់កម្មវិធីទាំងអស់តែម្ដងចក្រមត្រៀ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 មប្រុងព្រាបប្រកួតខេមរាម៉ាហ្វៃគូទី6គឺជាគូអន្តរជាតិមិត្តភាពកម្ពុជាចិនទឹកទី1 round 1បាទទស្សនាសម្រាប់ការប្រកួតនេះបាទបង្គោលក្រហមនៃព្រះរាជាណាចក្រកម្ពុជាគីងកុំពគៀតសាន់គុណខ្មែរបង្គោលខៀវបាទកីឡាករចិនបាទជាងជឹងប៉ាវជង្គង់បាទជឹងប៉ាវនេះបាទដៃក៏លឿនជើងក៏វែងបាទចូលមួយដៃរបស់បាទសាន់គុណខ្មែរបាទតាមចូលពីសាន់គុណខ្មែរទាត់ជើងក្រៅមួយជើងលោកឆ្វេងស្ដាំពីជាងចិនប៉ាទាត់មួយជើងរបស់ជាងចិនប៉ាវចូលមួយទៀតអោបជាប់ជង្គង់របស់បាទជាងចិនប៉ាវអោបគ្រឿកចាប់កាច់បាទលោកកញ្ញាក្រាតបាទវងខ្មែរចាប់បំបែកបាទសាន់គុណខ្មែរបាទចូលហើយលោកលើបាទពីជាងចិនប៉ាវទាត់មួយជើងចេញអត់ផុតរបស់សាន់គុណខ្មែរចូលឆ្វេងស្ដាំបាទពីជាងចិនប៉ាវតែមិនត្រូវគោលដល់ចំណុចល្អប្រហែលទេសាន់គុណខ្មែរនៅតែគៀងគៀងគៀងមួយដៃរបស់សាន់គុណខ្មែរណែចាប់ដើមហើយបាទ3ទឹកតែប៉ុណ្ណោះអរគុណដល់ខេមរាបៀរែកលើបាទពីបាទជាងចិនប៉ាវចូលមួយដៃទាត់មួយជើងរបស់ជាងចិនប៉ាវឆ្វេងស្ដាំរបស់សាន់គុណខ្មែរចូលមួយដៃធំទឹកអាយ៉ាបាទណែទៅហើយទៅហើយហកគៀងហើយគៀងហើយជន់ទល់ត្រមេមួយជើង2 3ដៃ1 2 1 2កែងរបស់សាន់គុណខ្មែរបាទតាមហើយចូលឆ្វេងស្ដាំមកពីជើងចិនប៉ាវតាប់ជើងក្រោមពីសាន់គុណខ្មែរដាក់មួយជើងពេញភក្ត្រាលោកបានឆ្វេងម្ដាយពីកែងរបស់សាន់គុណខ្មែរទាត់មួយជើងរបស់ជើងចិនប៉ាវសាន់គុណខ្មែរតាមហើយបាទចង់ផ្ដាច់ទឹកមួយនេះណាបាទលោកលើពីជើងចិនប៉ាវទាត់ក្រោមរបស់សាន់គុណខ្មែរមួយជើងទៀតកាប់ជើងក្រោមរបស់សាន់គុណខ្មែរបាទតាមបន្តទៀតលោកលើបាទតាមចូលរបស់សាន់គុណខ្មែរធាក់មួយជើងចេញចន្ទុលរាមាមួយធាក់ចន្ទុលរាមាមួយទៀតរបស់សាន់គុណខ្មែរសវិញពីបាទជើងចិនប៉ាវចិនប៉ាវបៃលើពីបៃដៃដល់ក្រោរបស់សាន់គុណខ្មែរតាមរបស់សាន់គុណខ្មែរបាទសាន់គៀងហើយដេញពេញសៃវៀនលោកឆ្វេងស្ដាំរបស់ជើងចិនប៉ាវទាត់មួយជើងរបស់ជើងចិនប៉ាវកែរបស់សាន់គុណខ្មែរកែមួយទៀតអត់ដល់តាមបន្តទៀតណែបាទទាត់មួយជើងពេញឡណាបាទពីសាន់គុណខ្មែរសាន់បាយធំទឹកម្ដាយទៀតចាប់ទឹកទី1ស្វាគមន៍មកកាន់កម្មវិធីខេមរាម៉ាហ្វៃដែលនាំជូនដោយខេមរាបៀជាបន្តទៀតបាទផ្សាយផ្ទាល់លើកញ្ចក់ទូរទស្សន៍ Town Full HD TV ទស្សនាចំណុចសំខាន់សំខាន់ក្នុងទឹកទី1បាញ់មិញបាទសាន់គុណខ្មែរបោះមួយជើងបាទពេញភក្ត្រាបាទយើងដេញបាទពេញសៃវៀនតែម្ដងទឹកមួយបាញ់មិញអ្នកទឹកចង្ក្រៅខេមរាម៉ាហ្វៃគូអន្តរជាតិទី6ទឹកទី2 round 2បាទ round 2បាទទឹក2សាន់គុណខ្មែរប៉ះជាមួយនឹងកីឡាករសាធារណរដ្ឋប្រជាមានិតចិនរត់មួយជើងរបស់សាន់គុណខ្មែរបាយបានម្ដាយទៀតបាទលោកឆ្វេងស្ដាំរបស់សាន់ម្ដាយទៀត2ដៃ3ដៃ4ដៃ5 6អូយអូយតាមហើយតាមហើយណែអូណែគីងកង់ពិឃាតណាបាទជង្គង់របស់ជើងជីនប៉ាវអោបជាប់ចាក់សោរបស់ជើងជីនប៉ាវលោកអញ្ញាកដាលវងខ្មែរចាប់ញែកប្រកួតបន្តទៀតអរគុណដល់ខេមរាឡាយបាទស្រាសទុនជុំជុំបានយូរតាមចូលរបស់សាន់គុណខ្មែរទាត់ជើងក្រៅរបស់សាន់គុណខ្មែរ ណែលោកឆ្វេងស្ដានដល់ជើងជីនប៉ាវជីនប៉ាវបាយកែងរបស់សាន់គុនខ្មែរបាទបាយលើជើងជីនប៉ាវបោះមកដៃទៀតចាប់កាច់របស់សាន់គុនខ្មែរគ្រីអីអាយ៉ាកែងរបស់សាន់គុនខ្មែរលើកលើទាត់មួយជើងរបស់ជើងជីនប៉ាវចូលឆ្វេងស្ដាំរស់សិនបែកចូលធុងទឹកមួយទៀតបែកក្អមទឹកឥឡូវហើយបាទសង្ស័យតាមចូលរបស់សាន់គុនខ្មែរលោកចូលឆ្វេងស្ដាំរបស់សាន់គុនខ្មែរកែងមួយទៀតអូកម្លាំងខ្លាំងមែនសម្រាប់គីងកុងពិឃាតណាបាទលោកវាយលើបាទសាន់គុនខ្មែរប៉ះរបស់ពិតហើយបាទជាងជីនប៉ាវនេះស្វិតមែនទែនមួយដៃរបស់សាន់គុនខ្មែរជង្គង់ឆ្វេងស្ដាំកែងរបស់សាន់តាមចូលរបស់សាន់ជាបន្តទៀតគៀងឲ្យចាក់ទទល់មកពេញវត្រាមួយកែងរបស់សាន់លោកលើពីជើងជីនប៉ាវកែងរបស់ជើងជីនប៉ាវកែងរបស់សាន់អូយអូយបាទកែងបកបាញ់វិញបាទផុតអត់បញ្ហាដេញបន្តទៀតណែបាទវាយអញ្ចឹងបានបងប្អូនយើងតែតែគ្រប់គ្រងបាទសម្រាប់គីងកុងវិជាតិសាន់គុនខ្មែរមិនដែលធ្វើឲ្យបងប្អូនខកអំណងទេបាទប្រកួតម្ដងម្ដងណាលោកលើកែនោះសាន់គុនខ្មែរអោបជាប់បោះមកកែទៀតបាទរុះអូយអូយកស1 2 3 3បាទអូបាទរុះមកកែងរបស់សាន់គុនខ្មែរមាញ់មិញនេះបាទដួលស្រុបតែម្ដងណែបាទមិនធម្មតាទេបាទសម្រាប់បាទការប្រកួតបាទរបស់គីងកុងវិឃាតសាន់គុនខ្មែរមាញ់មិញបងប្អូនមើលសឹងតែមិនទាន់ណានេះកន្លែងនេះបាទចូលឆ្វេងស្ដាំពី3ដៃចូលកន្លែងពេញពេញជង្គង់មួយបត់មកកែងទៀតចាប់កាច់ឈុះមកកែងពេញកន្លែងនេះបាទកន្លែងហ្នឹងចង់សើមួយខ្សែតានេះបត់មកកែងទៀតរបស់សាន់អោបជាប់កន្លែងនេះបាទអូតាំងកពិតគាត់ចូលពីរកែងមុនហ្នឹងហើយតែអស់ហើយរុះមួយទៀតទៅបដ ாய் បាទស៊ូមែនសម្រាប់បាកឡាករចិននេះគាត់ស្វិតណាស់បាទបាទអរគុណបាទសម្រាប់ការប្រកួតនេះបាទសាន់គុនខ្មែរធ្វើបានល្អមែនទែនគូក្រោយយើងឈានដល់ការប្រកួតផ្ដាច់ព្រាត់អណ្ដើមពៀនបងប្អូនបាទពុកប៊ុនស៊ីនប៉ះជាមួយនឹងរដ្ឋីម៉ាណូយបាទបន្តិចទៀតនឹងបានដឹងថាបាទម្ចាស់ពៀនបានទៅលើកីឡាកររូបណានាពេលបន្តិចទៀតនេះបាទឥឡូវនេះបាទសូមផ្ដល់ទូនាទីជូនទៅដល់គណៈកម្មការបច្ចេកទេសប្រកាសលទ្ធផលជាផ្លូវការចា៎អ្នកខ្ញុំសូមអរគុណបងកក្រហមសាន់គុនខ្មែរឈ្នះគណៈករបង្គោលខៀវដោយកីឡាករបង្គោលខៀវជាចិនប៉ាវសន្លប់នៅក្នុងទឹកទី2បាទបាទសូមដល់កីឡាករបង្គោលក្រហមនៃព្រះរាជាណាចក្រកម្ពុជាសាន់គុនខ្មែរបាទទស្សនិកជនជាទី